Weep or rope, compung the wrong nung run lock come down, diamond throb card mean clang do pinny loud. Run lock come down, dock down knee, man bunk call a plunge a prey, cheapy say, no knong dumb on a rope hang leg, diamond come chut out manu rob murnet, try chat chanky tilum no tan. Nicky chicapra chom run lock come down and peep rang smooth the clang on pot clung to peep a rope. ដែលមិនធ្លាប់កើតមានក្នុងរយៈពេល 500 ឆ្នាំកន្លងមកនេះទន្លេ The Rhine ប្រវែងជាង 1200 គីឡូម៉ែត្រហូរកាត់បណ្ដាប្រទេសក្នុងទ្វីបអឺរ៉ុបទន្លេ River Po ប្រវែងជាង 650 គីឡូម៉ែត្រក្នុងប្រទេសអ៊ីតាលីនិងទន្លេ Danube ប្រវែង 2850 គីឡូម៉ែត្រនៅទ្វីបអឺរ៉ុប បានប្រែខ្លាយពីទន្លេដែលធ្លាប់តែមានជីវិតស្រស់បំប្រងខ្លាយជាដែនទន្លេដ៏ស្ពឹកក្រៀមមិនដូចពីមុនរួចឡើយក្រៅពីការប្រឈមនឹងបញ្ហារាំងស្ងួតនេះកំណើននៃកម្ដៅដែលមិនធ្លាប់កើតមាននឹងបានបង្កជាភ្លើងឆេះព្រៃបានកើតឡើងជាញឹកញាប់ថែមទៀតនៅក្នុងប្រទេសបារាំង សេចក្តីរាយការណ៍ថ្ងៃទី12សីហាឆ្នាំ2022បានដឹងថាក្រុមពន្លត់អគ្គីភ័យដែលមានមនុស្សជាង1000នាក់កំពុងប្រយុទ្ធប្រឆាំងនឹងភ្លើងឆេះព្រៃដ៏ខ្លាំងក្លាដែលគេបានដាក់ឈ្មោះថាភ្លើងឆេះព្រៃបិសាចភ្លើងនេះកើតឡើងនៅភាគនិរតីនៃប្រទេសបារាំងហើយភ្លើងព្រៃបិសាចនេះបានបំផ្លាញព្រៃឈើប្រមាណ 7400 រលកកម្ដៅកាន់តែកើតមានញឹកញាប់និងមានសភាពធ្ងន់ធ្ងរនិងយូរជាងមុនដោយសារតែបំរែបំរួលកត្តាអាកាសធាតុបង្កឡើងដោយមនុស្សកិច្ចចាប់តាំងពីសម័យឧស្សាហកម្មមកកម្ដៅផែនដីបានកើនឡើង 1 កន្លងសញ្ញា 1 អង្សាសេបន្ថែមទៀតហើយសីតុណ្ហភាពនឹងបន្តកើនឡើងប្រសិនបើរដ្ឋាភិបាលនានាជុំវិញពិភពលោក មិនចាត់វិធានការដើម្បីកាត់បន្ថយការបំភាយឧស្ម័នកាបូនិកនោះទេក្តីព្រួយបារម្ភនឹងរលកកម្ដៅដោយសារតែមនុស្សបង្កឡើងនេះត្រូវបានក្រុមអ្នកវិទ្យាសាស្ត្របានប្រមើលឃើញតាំងពីដើមរៀងមកនិងក៏បានធ្វើការផ្សព្វផ្សាយដើម្បីឲ្យមនុស្សលើសកលលោកជួយរកវិធីបញ្ជាប៉ុន្តែចំណាត់ការទប់ទល់នឹងរលកកម្ដៅនេះមានតិចតួចណាស់ ដែលមិនអាចគ្រប់គ្រងស្ថានភាពការកម្ដៅនេះបានឡើយភ្លើងឆេះព្រៃដែលកំពុងកើតឡើងក្នុងប្រទេសបារាំងនាពេលនេះបានស្ថិតនៅចម្ងាយប្រមាណ 30 គីឡូម៉ែត្រពីទីក្រុងបកដូដោយបានបំផ្លាញផ្ទះសម្បែងនិងធ្វើឲ្យប្រជាជនប្រមាណ 10,000 នាក់ត្រូវភៀសខ្លួនចេញពីលំនៅឋានកាលពីខែកក្កដានេះនៅក្នុងតំបន់ដដែលនេះភ្លើងឆេះព្រៃបានបំផ្លាញព្រៃប្រមាណ 14,000 ហិកតា នៅមុនពេលដែលគេអាចពន្លត់បាននៅពេលនេះទៀតគឺជាពេលវេលាដែលមានភាពស្ងួតហួតហែងបំផុតនៅក្នុងប្រទេសបារាំងដែលពុំធ្លាប់កើតមានឡើយគិតចាប់តាំងពីឆ្នាំ 1961មកក្រុមពន្លត់អគ្គីភ័យមកពីប្រទេសអាល្លឺម៉ង់ចំនួន 65 នាក់បានធ្វើដំណើរមកពីទីក្រុង Bonn នៃប្រទេសអាល្លឺម៉ង់ នឹងក៏មានអ្នកជួយពន្លត់ខ្លះទៀតមកពីប្រទេសប៉ូឡូញនិងប្រទេសរូម៉ានីដែលពួកគេនឹងចូលទៅជួយដល់ប្រតិបត្តិការពន្លត់អគ្គិភ័យនៅក្នុងប្រទេសបារាំងនាពេលនេះកាលពីខែកក្កដាផ្នែកខ្លះនៃប្រទេសបារាំងសីតុណ្ហភាពកម្ដៅបានហក់ឡើងខ្ពស់រហូតដល់ 40 អង្សាសេប្រទេសបារាំងបានដាក់ពង្រាយឧទ្ធម្ភាគចក្រពន្លត់អគ្គិភ័យចំនួន9គ្រឿង ហើយក៏កំពុងទទួលយន្តហោះពន្លត់អគ្គិភ័យពីប្រទេសក្រិកនិងស៊ុយអែតផងដែរភ្លើងឆេះព្រៃក្នុងតំបន់ជីហុងរបស់ប្រទេសបារាំងបានឆាបឆេះអស់រយៈពេល 2 ថ្ងៃមកហើយនៅជិតទីក្រុងតូចមួយឈ្មោះហៅថាឡងឌីកាសនៅរដូវក្តៅនេះប្រទេសបារាំងបានដាក់ប្រទេសក្នុងទ្វីបអឺរ៉ុបមួយចំនួនសិតរងការវាយប្រហារដោយរលកកម្ដៅដ៏កំណាច ដែលបង្កឲ្យសីតុណ្ហភាពកើនឡើងនៅក្នុងកម្រិតពុំធ្លាប់មានមកនោះទេ
ហើយក៏បង្កជាគ្រោះរាំងស្ងួតនៅក្នុងទ្វីបអឺរ៉ុបនេះដែរក្នុងប្រទេសអេស្ប៉ាញនិងប្រទេសព័រទុយហ្គាល់នៅវិញកាលពីខែកក្កដារលកកម្ដៅដ៏ខ្លាំងបានបណ្ដាលឲ្យភ្លើងឆេះព្រៃជាង30កន្លែងមនុស្សរាប់ពាន់ម៉ឺននាក់បានបង្ខំចិត្តរត់ចាកចេញពីទីលំនៅឋានដោយខ្លះបានធ្វើការបោះតង់ជ្រកស្នាក់នៅបណ្ដោះអាសន្នដើម្បីបង្ការភ្លើងឆេះរាលដាលមកកាន់ផ្ទះសម្បែងអាកាសធាតុក្ដៅក្នុងខែកក្កដាបង្កភាពស្ងួតហួតហែងបានធ្វើឲ្យតំបន់ជាច្រើននៅចន្លោះប្រទេសអេស្ប៉ាញនិងប្រទេសព័រទុយហ្គាល់បានរងនឹងអគ្គីភ័យភ្លើងឆេះព្រៃប្រជាជនជាង 1,000 នាក់បានស្លាប់ដោយសារតែរលកកម្ដៅក្នុងប្រទេសអេស្ប៉ាញនិងប្រទេសព័រទុយហ្គាល់ដែលរលកកម្ដៅបានកើនទៅដល់47អង្សាសេដែលជាកម្ដៅក្តៅបំផុតគួរឲ្យខ្លាចទន្លេដ៏ធំមួយដែលធ្លាប់តែមានទឹកគ្រប់គ្រាន់បានរងនឹងភាពរាំងស្ងួតនៅពេលនេះ 84% នៃទីកន្លែងមានទឹកស្ទុកដ៏ធំដែលធ្លាប់តែផ្ដល់នូវជីវិតដល់ស្រប់បំប្រងបានជួបប្រទះនឹងភាពស្ងួតហើយទូកជាច្រើនត្រូវគេឃើញថានៅលើដីដែលស្ងួតក្រៀមក្រោះភាពក្រៀមក្រោះទាំងនេះគឺបណ្ដាលមកពីមូលហេតុតែមួយគត់នោះគឺបម្រែបម្រួលអាកាសធាតុបង្កជាភាពរាំងស្ងួតនិងរលកកម្ដៅនៅក្នុងប្រទេសហូឡង់និងអង់គ្លេសនៅវិញរលកកម្ដៅក្នុងខែកក្កដាបានធ្វើឲ្យពលរដ្ឋបានជួបប្រទះភាពក្តៅបំផុតដែលមិនធ្លាប់កើតមានជាលើកដំបូងក្នុងប្រវត្តិសាស្ត្រអ្នកជំនាញបាននិយាយថាផ្នែកខ្លះនៃប្រទេសបារាំងដែលជាប់នឹងប្រទេសអង់គ្លេសកំពុងប្រឈមនឹងភយន្តរាយដោយសារកំណើននៃកម្ដៅខ្ពស់ដែលមិនធ្លាប់កើតមានក្នុងប្រវត្តិសាស្ត្រ We haven't analyzed fully the event because it is still ongoing. The Entry Authority, អ្នកស្រាវជ្រាវវិទ្យាសាស្ត្រនៅមជ្ឈមណ្ឌលស្រាវជ្រាវរួមរបស់គណៈកម្មការអឺរ៉ុបបានថ្លែងថាគេមិនទាន់បានវិភាគឲ្យបានចប់សពគ្រប់នៅព្រឹត្តិការណ៍ទាំងនោះទេពីព្រោះភាពក្តៅនិងរាំងស្ងួតបាននឹងកំពុងតែបន្តអ្នកវិទ្យាសាស្ត្ររូបនេះបានថ្លែងថាប៉ុន្តែយោងតាមបទពិសោធន៍របស់លោកអ្វីដែលកំពុងកើតឡើងនាពេលនេះមានសភាពខ្លាំងជាងឆ្នាំ2018ដែលក្នុងឆ្នាំនោះភាពរាំងស្ងួតនិងក្តៅបែកហែងបានកើតឡើងនិងបណ្ដាលធ្លាប់កើតមានក្នុងរយៈពេល500ឆ្នាំកន្លងមកនេះឡើយអ្នកវិទ្យាសាស្ត្ររូបនេះថ្លែងបន្តថាប៉ុន្តែក្នុងឆ្នាំ2022នេះស្ថានភាពរាំងស្ងួតនិងក្តៅគឺកាន់តែមានភាពអាក្រក់ជាងឆ្នាំ2018នោះថែមទៀតនេះពេលនេះដើម្បីទប់ទល់នឹងវិបត្តិនេះរដ្ឋាភិបាលនានាក្នុងទ្វីបអឺរ៉ុបត្រូវគេឃើញថាបានចាត់វិធានការរៀងខ្លួននៅប្រទេសបារាំងទីក្រុងប្រមាណ100បានប្រឈមនឹងការខ្វះទឹកស្អាតទទួលទាននៅក្នុងប្រទេសអ៊ីតាលីរដ្ឋាភិបាលក្រុងរ៉ូមបានប្រកាសភាពអាសន្នរាំងស្ងួតនឹងការប្រឈមចំណោទខ្វះទឹកដូចជានៅក្នុងក្រុងវេរូណានិងក្រុងពីសានោះជាដើមប្រទេសហូឡង់បានប្រកាសការខ្វះទឹកផងដែរនៅទូទាំងប្រទេសនិងរដ្ឋាភិបាលបានណែនាំពលរដ្ឋត្រូវសន្សំសំចៃលើការប្រើប្រាស់ទឹកក្នុងការងូតមិនត្រូវប្រើទឹកលាងរថយន្តឬការស្រោចដំណាំឡើយនៅក្នុងប្រទេសអាល្លឺម៉ង់នៅវិញអ្វីដែលរដ្ឋាភិបាលបានផ្តោតនោះគឺទន្លេដឺរ៉ាញ់ដែលជាទន្លេនៃដង្ហើមសេដ្ឋកិច្ចនិងហិរញ្ញវត្ថុភាពរីងរាក់នៃទន្លេរ៉ាញ់នឹងមិនអាចធ្វើឲ្យមានការដឹកជញ្ជូនតាមទន្លេនេះបានឡើយហើយបើសិនជាទន្លេនេះនឹងកាន់តែរីងស្ងួតជាងនេះថែមទៀតកប៉ាល់ដឹកទំនិញតាមទន្លេនឹងមិនអាចធ្វើដំណើរបាននោះឡើយ